បាទមានសុខភាពមកបងប្អូនអរគ្នាបាទក្រោយពីឱកាសជុំបុណ្យយើងបញ្ចប់ទៅកង់3ក៏រៀបចំរួចរាល់ច្រើនគ្រឿងហើយរងចាំតែបងប្អូននៅក្នុងការសិង្ហដៃ3ដុល្លារបងមនុស្សបងប្អូនណាបាទហើយសម្រាប់កង់3ឲ្យធ្វើការប្រហែលមួយគ្រឿងនេះគឺឆ្នាំទី2019បាទបុគ្គលវិបាចាយើងណាបងប្អូនណាបាទហើយនេះឲ្យជាងកុំឲ្យឆៃមើលជើងក្រោមបាទ បងប្អូនក៏យកទៅប្រើប្រាស់ហើយសម្បងកង់ហើយនៅក្រាស់ក្រាស់ល្អបងប្អូនកង់ជួយណាក៏សញ្ញានេះផេះតិចចាអត់តាន់បានមើលវាដោថ្មីជូនអីទេបងប្អូនបាទព្រោះទៅអូនទីណៃទុកតៃនេះនេះគាត់ទៅចេញមកគូមកយកពោលលាពីពោលលាហើយហើយនេះកំពុងឆៃមួយជើងក្រោមជូនបងប្អូនបីឲ្យទិញឬយកទៅប្រើប្រាស់វាធ្វើទុកជើងក្រោមអីចឹងឲ្យជាងឆៃមកបន្ថែម អញ្ចឹងអាចសូមជូនតំណែងបាទសម្រាប់បងប្អូនគាត់ត្រូវការបាទមិនថាទិញដាច់វាយដោបងមនុស្សនៅកង់3មកគ្រឿងនេះបងប្អូនណាបាទដែលយើងមានការរៀបចំតុបតែងដូចជាកែវវិញបាទបាទតំបូលជុំវា P បងប្អូនស្រាប់ហើយបាទក្រហមលាងខ្មៅមានទៅលើដៃវ៉ាន់ឬទីចាប់ផ្សេងផ្សេងបាទបាទហើយយើងបើហាលស្អាតហើយមកក្រោយបាននៅតែលាងបន្តិចទេបាទ ហើយយើងនឹងពោលលាបន្ថែមទេបងប្អូនណាណាតំបូលថ្មីបងប្អូនសម្រាប់ថ្មីអាវិញថ្មីបងប្អូនចង់នឹងដល់ច្បាស់ហើយតើអញ្ជើញមកមើលផ្ទាល់បងតើការឃើញវិទ្យាអូហ្នឹងនៅពេកកប៉ាល់បាទផ្លាក់លេខពេញពេញទៅឆ្នាំ2019ហ្នឹងហើយសម្រាប់បងគាត់បងប្អូនគាត់ចង់ធ្វើការបងមនុស្សជាមួយហាងផ្ទាល់មានប្រាក់បាទចាំ600រយបាទអាចដក បងប្អូនអាចតាមបងប្អូនអាចមកនោះមានមីហើយសម្រាប់ទីតាំងគណៈដំបងសាធារណៈរយអំទីងាយមកប៉ុនម៉ែទៅមកហាងហ្វាន់ហ្វាន់តាមដងបងប្អូនអាចចំណាក់ដំណងជួបប្រសាទទូព័រមានលម្អិតតាមរយៈលេខទូរស័ព្ទខាងលើក៏ដូចជាទេរ៉ានទឹកក៏បានដែរបងប្អូនណាបាទមុនថ្ងៃចិត្តថាចង់បងមនុស្សឬក៏ទិញណាច់បាទអញ្ចឹងក៏សូមអរគុណសូមជម្រាបលាបាទ